ាទទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាទូរទស្សន៍ CNC ពីកម្មវិធីសន្តានាសេដ្ឋកិច្ចជាទីគោរពបាទថ្ងៃពុទ្ធបានវិលមកដល់សាជាថ្មីហើយនៅក្នុងថ្ងៃពុទ្ធនេះគឺថានិយាយអំពីភាពជាអ្នកដឹកនាំហើយសួរថាប្រធានបទនៅក្នុងកម្មវិធីភាពជាអ្នកដឹកនាំនៅក្នុងថ្ងៃនេះជាអ្វីនោះគឺថ្ងៃនេះនិយាយអំពីការគោរពហើយការគោរពនេះគឺជាប្រធានបទមួយក្នុងចំណោមប្រធានបទទាំងឡាយនៅក្នុងមុខវិជ្ជានៃភាពជាអ្នកដឹកនាំហើយអ្នកដែលនឹងឆ្លើយទៅនឹងសំណួរក៏ដូចជាវាគ្មិនដែលបកស្រាយនោះជួបជាមួយលោកសុយសវុតដដែលបាទជំរាបសួរលោកសុយសវុតបាទបាទបែកគ្នាមកប្រហែលទីជាមួយសប្តាហ៍ពីរសប្តាហ៍បាទបាទហើយឥឡូវនេះបងប្អូនក៏ចាប់អារម្មណ៍ច្រើនពីមុខវិជ្ជាក្នុងនាមជាភាពដឹកនាំបាទបើនេះថាបងប្អូនក៏ចង់ខ្លាយខ្លួនទៅជាមេដឹកនាំអញ្ចឹងណាយ៉ាងហើយនោះក៏ដឹកនាំជីវិតតខ្លួនគាត់ដឹកនាំគ្រួសារគាត់បាទដឹកនាំគ្រឹះស្ថានចំនួនទូចតូចមួយរបស់គាត់ដែលមានបុគ្គលិក2 3នាក់បាទដឹកនាំអង្គភាពដែលមានមនុស្ស100នាក់និងដឹកនាំប្រទេសដែលមានមនុស្សរាប់លានសែននាក់បាទសិតទៅប្រើប្រធានបទមួយនឹងដែរគឺការគោរពនេះបាទអញ្ចឹងការគោរពនឹងមានន័យយ៉ាងម៉េចទៅលោកសុវត្ថិអាចពន្យល់បាននេះព្រោះមេដឹកនាំគឺមានការគោរពនឹងបានធ្វើឲ្យមនុស្សនឹងដើរតាមបានច្រើនបាទអញ្ចឹងសូមលោកសុវត្ថិជួយពន្យល់យ៉ាងម៉េចទៅបាទបាទអរគុណលោកជួនធូបាទហើយសូមជម្រាបសួរទៅដល់ទស្សនិកជនលោកស្រីកញ្ញាដែលកំពុងតាមដានផងដែរបាទព្រោះបែកគ្នាយូរហើយបើអត់ជំរាបសួរហាក់វាដូចជាមិនសូវសមទេបាទបាទបាទនេះជាគេហៅថាលក្ខណៈមួយការបង្ហាញការគោរពបាទទៅដល់លោកស្រីនិងកញ្ញាដែលកំពុងតាមដានកម្មវិធីនេះក៏ដូចគ្នាអញ្ចឹងដែរបាទមែនតើទៅការគោរពនេះគឺជាការជាចំណុចសំខាន់ណាស់សម្រាប់អ្នកដឹកនាំបាទអញ្ចឹងបុគ្គលណាក៏ដោយក៏បើសិនជាគាត់អាចធ្វើឲ្យខ្លួនឯងនឹងពោពេញទៅដោយការគោរពបាទបាទគាត់ជាបុគ្គលអ្នកដែលគួរឲ្យគោរពគួរឲ្យស្រឡាញ់គួរឲ្យពេញចិត្តពីសំណាក់បុគ្គលផ្សេងៗទៀតណាបាទបុគ្គលផ្សេងៗទៀតហ្នឹងបែរជាមើលគំរូគាត់យកគាត់នឹងជាគំរូដ៏ឆ្នើមវិញអញ្ចឹងទៅអាហ្នឹងធ្វើឲ្យគាត់នឹងទៅជាបុគ្គលអ្នកដែលមានការគោរពបាទហើយធម្មតាលោកជុនធូបើសិនជាយើងមើលឲ្យសាមញ្ញចេះបើយើងមើលនៅក្នុងសង្គមគ្រួសារយើងវិញតែម្ដងឧទាហរណ៍ថាយើងគោរពឪពុកយើងខ្លាំងមែនទែននៅពេលដែលឪពុកយើងស្នើឲ្យយើងធ្វើការងារអីមួយពេលខ្លះយើងអត់ចាំបាច់ទៅសួរគាត់ថាហេតុអីទេហេតុអីប៉ាបានប្រើខ្ញុំអញ្ចឹងហេតុអីពុកបានប្រើខ្ញុំឲ្យធ្វើការងារមួយហ្នឹងយើងអត់ចង់សួរទេហេតុអីដោយសារតែយើងគ្រប់គាត់ដោយសារតែយើងមានជំនឿជឿជាក់លើគាត់ខ្លាំងមែនទែនបាទអញ្ចឹងទេចំណុចមួយនេះខ្ញុំចង់លើកមកបញ្ជាក់អញ្ចឹងចង់និយាយថាអ្នកដឹកនាំជាទូទៅគឺថាបើសិនជាគាត់យកការគ្រប់យកម្នាក់នៅនឹងខ្លួនធ្វើឲ្យខ្លួនឯងហ្នឹងខ្លាយជាបុគ្គលម្នាក់ដែលពោពេញដោយការគ្រប់ហើយកូនចៅទាំងឡាយរបស់ខ្លួនហ្នឹងមើលមកខ្លួនហ្នឹងគឺថាគួរឲ្យគ្រប់អញ្ចឹងណាបាទនៅពេលដែលគាត់ដាក់បញ្ជាដាក់សំណើផ្សេងៗដាក់សំណុំពរផ្សេងៗឲ្យកូនចៅរបស់គាត់កូនចៅរបស់គាត់នឹងព្យាយាមធ្វើអស់ពីកាយអស់ពីចិត្តមែនទែនបាទហើយមួយទៀតប្រហែលជាពាក់ព័ន្ធជាមួយនឹងលោកលោកស្រីនេះកញ្ញាគាត់ប្រហែលជាអាចឆ្ងល់ថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នករដ្ឋទីនឹងគោរពយើងបាទនេះជារឿងដែលសំខាន់ដែរបាទធម្មតាអ្នកភាគច្រើនគឺកន្លែងនឹងសំខាន់ណាណាបាទចង់ថាធម្មតាទៅនៅក្នុងកន្លែងណាមួយក៏ដូចគឺចង់ឲ្យអ្នកដុតីនឹងគោរពមេដឹកនាំគឺថាគាត់ចង់បានអញ្ចឹងសួរថាធ្វើម៉េចដើម្បីឲ្យឥឡូវធ្វើដូចមិនដាច់បាទសាមញ្ញមែនទែនលោកជុនធូការគោរពជារបស់មួយដែលយើងមិនអាចទៀមទាបានទេបាទមិនអាចទៀមទាបានទេហើយយើងមិនអាចបង្កប់បញ្ជាឲ្យអ្នកដុតីមកគោរពយើងក៏អត់បានដែរអត់បានដែរបាទការគោរពនេះជារបស់មួយដែលដាច់ខាតយើងត្រូវតែឲ្យគេមុនបាទយើងត្រូវតែជូនទៅគេមុនដើម្បីយើងបានត្រឡប់មកវិញបាទអញ្ចឹងទេបើសិនជាយើងមើលនៅក្នុងសង្គមគ្រួសារគឺធម្មតាឪពុកម្ដាយនឹងគាត់គោរពខ្លួនឯងបាទបន្តមកទៀតគាត់គោរពកូនចៅរបស់គាត់គាត់មានវិន័យនៅក្នុងក្រុមគ្រួសារអញ្ចឹងទៅអញ្ចឹងធម្មតាគាត់បង្កើតវិន័យនឹងមកហើយគាត់អនុវត្តខ្លួនឯងទៅតាមវិន័យទាំងអស់ហ្នឹងបាទដល់ពេលគាត់អនុវត្តតាមវិន័យទាំងអស់ហ្នឹងអញ្ចឹងហើយគឺសបញ្ជាក់ថាគាត់នឹងគឺជាមនុស្សអ្នកដែលមានវិន័យបាទអញ្ចឹងគាត់ជាបុគ្គលអ្នកដែលគួរឲ្យគោរពគួរឲ្យគោរពអញ្ចឹងកូននឹងមើលតាមឪពុកមើលតាមម្ដាយនឹងអញ្ចឹងហើយបាទបាទអញ្ចឹងការគោរពអាចនិយាយឲ្យខ្លីបាទនេះថាបើសិនជាឧទាហរណ៍ខ្ញុំចង់បានការគោរពពីលោកជួនធូបាទដាច់ខាតខ្ញុំត្រូវតែគោរពលោកជួនធូមុនបាទអាចដើរមកដល់លោកជួនធូថាមុខឡើងស្ងៀមអញ្ចឹងនៅឡើងស្ងៀមអត់មានញញឹមទេទាំងអស់បាទជំរាបសួរក៏មិនជំរាបសួរសុំចាប់ដៃក៏មិនចាប់ដៃហើយឈរឡើងស្ងៀមហើយឲ្យលោកជួនធូមកគោរពខ្ញុំមុនបាទលោកថាអត់បានទេលោកសុពុតមានប្រសាសន៍អញ្ចឹងខ្ញុំនឹកឃើញនៅក្នុងរឿងណាគេថាប្រទេសមានច្បាប់គ្រួសារមានវិន័យ
អ៊ីចឹងណាពាក្យពាក្យហ្នឹងឲ្យលោកសុវណ្ណអាចបកស្រាយយ៉ាងម៉េចដែរបាទអឺមែនតើទៅបាទ6កវិន័យទាំងអស់ហ្នឹងគឺគេរៀបចំមកគឺសម្រាប់ឲ្យមនុស្សជាទូទៅដើម្បីអនុវត្តតាមបាទបាទហើយច្បាប់វិន័យហ្នឹងគឺមនុស្សជាអ្នកបង្កើតហើយមនុស្សហ្នឹងក៏ជាអ្នកអាចកែប្រែបានដែរបាទប៉ុន្តែនៅពេលដែលចង់កែប្រែវិន័យចង់កែប្រែច្បាប់ឯហ្នឹងគឺត្រូវតែផ្អែកទៅលើលក្ខខណ្ឌឲ្យច្បាស់លាស់មែនទែនហើយបើសិនយើងមើលមែនទែនទៅទៀតទាំងវិន័យទាំងច្បាប់ឯទាំងអស់ហ្នឹងគឺត្រូវតែស្របទៅតាមច្បាប់ធម្មជាតិហើយលោកខ្ញុំបើសិនជាច្បាប់វិន័យទាំងអស់ហ្នឹងប្រឆាំងពីច្បាប់ធម្មជាតិបាទបានន័យថាដូចជាអត់តន់សូវត្រូវមែនទែនទៀតអត់តន់ត្រូវតែបើសិនខ្ញុំនិយាយអំពីច្បាប់ធម្មជាតិហ្នឹងប្រហែលជាប្រិយមិត្តដែលកំពុងតាមដានហ្នឹងគាត់អាចនឹងចង់វង្វេងស្អីគេច្បាប់ធម្មជាតិនឹងវាហូហែមែនហូហែពេកចឹងតែបើសិនយើងមើលនៅក្នុងប្រទេសទៅវិញគេអាចប្អាយទៅតាមគេហៅថាច្បាប់រដ្ឋធម្មនុញ្ញបាទបាទអំបីមិញលោកលោកសវុតមានប្រសាសន៍ថាដើម្បីឲ្យគេគោរពយើងតើលើយើងចាប់ផ្ដើមគោរពដូចនៅក្នុងគ្រួសារមួយឪពុកម្ដាយត្រូវបើកចេញគោលការណ៍ឲ្យកូនមកគាត់នឹងត្រូវគោរពដើរតួនាទីគោរពមុនបាទអញ្ចឹងខ្ញុំនឹកឃើញរឿងនៅក្នុងកុនភីអិនណាគេថាប្រទេសមានច្បាប់គ្រួសារមានវិន័យអញ្ចឹងបើសិនជាយើងដឹកនាំប្រទេសអញ្ចឹងយើងគោរពច្បាប់ឲ្យបាន 100% បានឲ្យបានត្រឹមត្រូវល្អដូចឪពុកម្ដាយគ្រប់គោរពវិន័យក្នុងគ្រួសារណាអញ្ចឹងធ្វើឲ្យភាពជាអ្នកដឹកនាំរបស់គាត់កើនឡើងឬក៏យ៉ាងម៉េចអីចឹងទៅបាទអរគុណលោកជុនធូដោយសារតែខ្ញុំយល់ថាខ្ញុំហាក់បីដូចជាទលំទលាយបន្តិចបើសិនជាជជែកអំពីប្រទេសទាំងមូលអញ្ចឹងណាព្រោះថាមេរៀនឯកសារដែលខ្ញុំមើលកន្លងមកភាពច្រើនគឺពាក់ព័ន្ធជាមួយនឹងភាពជាអ្នកដឹកនាំគឺសម្រាប់សហគ្រិនបើថាសម្រាប់ក្រុមហ៊ុនសម្រាប់អង្គការសម្រាប់ស្ថាប័ននេះទុយទុយអញ្ចឹងណាអានេះគឺថាខ្ញុំអាចបញ្យល់បានច្បាស់ហើយក្បោះក្បាយមែនទែនបាទហើយខ្ញុំសង្កេតឃើញថាបើសិនជានៅក្នុងក្រុមហ៊ុនមួយមានបុគ្គលិកត្រឹម 5-600 នាក់អីអញ្ចឹងមេកំពូលគេហ្នឹងគាត់គូឲ្យគោរពគូឲ្យគោរពបានន័យថាបុគ្គលិកទាំងអស់នៅក្រៅបង្គាប់គាត់នឹងគឺគោរពគាត់ពេញចិត្តពេញថ្លើមហើយជឿទុកចិត្តលើគាត់មែនទែនបាទនៅពេលណាក៏ដោយបាទចង់និយាយថាបើឧទាហរណ៍ថាម៉ោងការងារត្រឹមតែ8ម៉ោងទេមួយថ្ងៃបាទប៉ុន្តែមេនឹងគាត់មានការបន្ទាន់ថ្ងៃណាមួយនឹងគាត់មានការបន្ទាន់មែនទែនគាត់ស្នើឲ្យកូនចៅរបស់គាត់ធ្វើការលើសម៉ោងទៅដល់ម៉ោង7ម៉ោង8ម៉ោង9យប់ឬមួយក៏អាចធ្វើការថ្ងៃសៅរ៍ថ្ងៃអាទិត្យអីទៀតកូនចៅរបស់គាត់នៅតែប្រឹងប្រែងធ្វើការដដែលបាទអស់ពីកម្លាំងកាយចិត្តទៀតសួរថាហេតុអីដោយសារតែកូនចៅរបស់គាត់នឹងជឿទុកចិត្តនឹងគ្រប់មេរបស់គាត់នឹងឯងបាទអញ្ចឹងអាការគ្រប់នឹងវារឿងសំខាន់អញ្ចឹងបាទហើយបើសិនជាយើងមើលតាមក្រុមហ៊ុនអញ្ចឹងដូចគ្នាស្ថាប័នអញ្ចឹងដូចគ្នាបើសិនជាមើលជាទូទៅភាគច្រើនគឺអ្នកដឹកនាំគាត់ចិត្តគាត់ច្រើនតែថាប្រើអំណាចរបស់គាត់សិទ្ធិអំណាចរបស់គាត់ក្នុងនាមជាមេក្នុងនាមជាមេកើគេថាខ្ញុំមានសិទ្ធិបញ្ជាអ្នកឯងអញ្ចឹងទៅខ្ញុំចង់បញ្ជាក់ថាបើសិនជាប្រើសិទ្ធិអំណាចរបៀបនេះបានន័យថានៅក្នុងកម្រិតទី1ទេកម្រិតទី1បាទពីព្រោះថានៅក្នុងកម្រិតនៃការដឹកនាំគេអាចបែងចែកទៅជា5តំណែងផ្សេងគ្នា5ឋានៈផ្សេងគ្នា5កម្មផ្សេងគ្នា5កម្មកម្មទី1ដំបូងគេបំផុតនឹងគឺយើងដឹកនាំមនុស្សដែលយើងប្រើគេហៅថាសិទ្ធិអំណាចសិទ្ធិអំណាចបាទខ្ញុំមានសិទ្ធិជាមេអ្នកឯងខ្ញុំប្រើអ្នកឯងធ្វើរឿងទី1ទី2ទី3ទី4អញ្ចឹងទៅបាទមកដល់ដំណាក់កាលទី2គេហៅថាប្រើទំនាក់ទំនងឬថាខ្ញុំស្គាល់លោកជួនធូបាទលោកជួនធូជាបុគ្គលិកម្នាក់របស់ខ្ញុំអញ្ចឹងយើងរៀងចិត្តស្និទ្ធជាមួយគ្នាដែរណាអញ្ចឹងទំនាក់ទំនងយើងវាល្អដែរអញ្ចឹងខ្ញុំពឹងពាក់លោកជួនធូឲ្យជួយការងារខ្ញុំអញ្ចឹងទៅអាហ្នឹងគឺយើងពឹងទៅលើទំនាក់ទំនងអញ្ចឹងហើយមកដល់ចំណុចទី3គឺយើងអាចនិយាយបានថាឲ្យពាក់ព័ន្ធជាមួយនឹងការប្រើផ្អែកទៅតាមសមិទ្ធផលដែលកន្លងមកឧទាហរណ៍ថាខ្ញុំកន្លងមកខ្ញុំមានសមិទ្ធផលល្អៗច្រើនណាស់អញ្ចឹងលោកជុនធូក៏លេខមកខ្ញុំលោកសវុតនឹងគាត់ធ្វើបានរឿងជោគជ័យច្រើនអញ្ចឹងចង់មិនចង់មើលខ្ញុំមិនតាន់ច្បាស់ទេប៉ុន្តែលោកជុនធូនៅតែពេញចិត្តខ្ញុំហើយគ្រប់ខ្ញុំជឿជាក់ជាមួយខ្ញុំយ៉ាងណាចង់ដើរតាមខ្ញុំយ៉ាងណាអញ្ចឹងណានឹងដល់កម្មទី3នៅត្រឹមកម្មទី3ដល់ឡាយទេមកដល់កម្មទី4គឺគេចង់និយាយអំពីមេម្នាក់ហ្នឹងមេកាយម្នាក់ហ្នឹងគាត់ចាប់អារម្មណ៍មែនទែនជាមួយនឹងការអភិវឌ្ឍបុគ្គលិករបស់គាត់អ្នកដែលធ្វើការនៅក្រោមគាត់ហ្នឹងគាត់ចង់ឲ្យបុគ្គលិករបស់គាត់ហ្នឹងអាចថាខ្លាំងប្រហែលគាត់ឬមួយក៏ខ្លាំងជាងគាត់ទៅទៀតបាទអញ្ចឹងណាអាហ្នឹងគឺមកដល់ដំណាក់កាលទី4អញ្ចឹងមកនេះថាគាត់កំណត់គោលដៅថាចង់ឲ្យបុគ្គលិកគាត់ហ្នឹងរីកចម្រើនបាទគឺថាគាត់គិតខ្វល់ខ្វាយពីសុខទុក្ខរបស់គេធ្វើឲ្យគេល្អដូចគាត់អីចឹងដែរបាទនេះគឺខ្ញុំជជែកពាក់ព័ន្ធជាមួយនឹងភាពជាអ្នកដឹកនាំហើយសួរថាតើការគ្រប់នឹងភាពអ្នកដឹកនាំវាពាក់ព័ន្ធគ្នាយ៉ាងម៉េចអញ្ចឹងការគ្រប់នឹងភាពអ្នកដឹកនាំគឺពាក់ព័ន្ធគ្នាតាមរយៈ5ដំណាក់កាលហ្នឹងយើងមើលទៅដំណាក់កាលទី1គឺពឹងផ្អែកទៅលើសិទ្ធិអំណាចមេម្នាក់ដែលប្រើកូនចៅផ្អែកទៅតាមសិទ្ធិអំណាចរបស់ខ្លួនហ្នឹងគឺថានៅកម្រិតទី1នៅឡើយទេហើយបើសិនជាផ្អែកទៅលើដំណាក់ដឹកនាំគឺនៅក្នុងកម្រិតទី2ហើយបើសិនជាផ្អែកទៅតាមចំណាប់អារម្មណ៍របស់គាត់ជាមួយនឹងការរុញច្រានអ្នករត់ទៅឲ្យបកែសំទុំមិនមែនប្រកែកគឺផ្អែកតាមសមិទ្ធផលរបស់គាត់ដែលគាត់មានកន្លងមកណាអាហ្នឹងក៏គាត់ទាញបានការគ្រប់ពីអ្នកដទៃដែរអាហ្នឹងគឺនៅកម្រិតទី3កម្រិតទី4មានន័យថា
quát chạm vào trong cao bản đồ mình anh tới tới chỉ để được nòm tới chỉ muốn để bạc cài smart luôn muốn có bạc cài chiên luôn anh nên đó cầm đặt ti buồn cầm đặt ti buồn mà đó cầm đặt trong cái đó cứ ca cướp những tài mà đòn ca cướp những bạn đi tha út họ nhóm khi lưu chuyển thu nhóm mình đang thay giang bệnh khi lưu chuyển thu này dễ mà mát đi bán nhóm pin chặt nhóm cướp lưu chuyển thu tùng vơ để lưu chuyển thu vơ cái lon máu cứ nhóm pin chặt vơ lớn cũng nhóm pin chặt hay rồi sạc cam và phiêu tặng có thể lưu chuyển thu cùng bông để miên sông ai đứng phơi say rồi có nhóm nơi tập bình chặt nơi tại cửa rụp nơi tại tầm lại và anh chàng sập mưa tới cái dân khơi thay vì miên trầm nạ càng chẳng trầm nạ càng hay respect nâng ca cửa rụp nâng cứ vì nơi cúp chuyện kề mình lúc mà nét đài ai cho nét đầu tiên thì chúng mình luôn nét na cả đời tăng tập bị tiện cho chôn tăng tập bị nét cốt cung tăng tập bị cu bị chơi tăng tập bị bộc lực bộc luôn tăng tập bị giả cung tầng mu kề cửa rụp cái ai tầm lại biểu nước mà nét thầm nó cứ đòi chồng lại cầm pù lại chắc ban gì kiện gì thằng ca cửa rụp cứ chia cứ chỉ cái những anh chị bạn thôi cầm pull robot nhận được nom nhận được nom na để ai thua nhận được tí đôi mũi có bộc lực robot luôn đang đa tam luôn đời phải ai được lựa là ca cơ rụp nữa ca cơ rụp là cọt nó phải cài maintain và phần thứ ba dương trao một bên số thứ ta thưa mấy thì bây giờ ai cơ rụp nhận được tí bàn thưa mấy thì mấy anh mình được nom nó còn ai cơ rụp côn trao được cọt bàn và đấy mình đang thay dương cua thì giờ là hai đôi mũi trong vẹn thịt bì thêm đang dương đang nhìn chơi cái này nó vẹn thịt bì บ้านในซาได้ยาเป็นดอกปรามิตีบ้านกันลองพอดเถอะไฮไอสัตย์แต่เรื่องสำคัญและในจังหวัดทางเหนือก็ใบใบครุ่นเยอะมันเยอะบ้านดังทวีเมียนกรรมไอยังเมียนตรามแบบกาเลยจังนะบ้านสำหรับปีนี้จะสำการงานสำหรับมาเพลสันแบบทุกเนี่ยจะมวยโลกซอยสวุฒิซาจิตไปบ้านนี้สมเลยยังทะเลติดได้ซาได้สกปรกบ้านเป็นยมสนามเมื่อได้หาไปดูจีบรัวเชียงสับดองโดยบรัวเชียงบ้านสับมวยดองสับมวยดองบ้านบ้านเลยบองปอนกับปงแต่จังดังท่าพวกตาเตรทเฟอร์โดยมันได้ดำใบครูนเยอะนึงเตียงกากรุบปีนักดนตรีนึงบ้านจันดวงสมบูรณ์บ้านเตรทเฟอร์โดยมันได้บ้านอคุณลุยจนทูนี่ไปตามบัตรพิศาตัวครุ้นไปตามไอเดซาจุนชนะในขยมบันสไฟน์อยู่แล้วนะบ้านขยมไอสโลไปบานจีเคลย์ท่าบัตรซันจียังจังเตียนโยกากรุปปีเนตตีไอบานชราอันกันแต่ชราอันเมนเทนได้ยังไอทัวร์ตัวบ้านนั่นนะบ้านก็ท่ายังเตรรู้เนยจมูกหนึ่งโกกามาจำนวนสำหรับครุ้นยังยังจะมีโกกามาจำนวนตามดองโกกาไม่คลาดที่บ้านยังเมนเทนในขยมกันทักขยมในยี่ก็มันอ๋อได้มันกรอนในขยมจูนจีอูติฮอร์มาจำนวนนั่นนะบ้านบ้านบ้านรู้ท่ามนุษย์ยังได้ไปยังกรุบแนวน้ำมุ้ยคือทอมนับไอเดนตามดมไลระบบกโกนุได้ยังมือเตอร์เคยบ้านบ้านก็ยังอันยังจะบันทัดดมไลต่อขลุ่นหรือมือก็โกกาต่อขลุ่นได้บกโกปีมันแอตมันแอตเก็บประกันจบบ้านอุติฮอร์ท่าไอทอมนับยังกรุบมนุษย์มันแอตหรือมือก็มันกรุบมนุษย์มันแอตนั่นก็ตามอย่างสมใดระบกอดไม่ได้เลยชนทูตามอย่างเปียเปียเปียสมใดระบกอดนั่นตามอย่างตุ่งเวอร์ระบกอดตามอย่างสกามพิษระบกอดนั่นตามอย่างอัมเปอร์เซนเซนที่ระบกอดมันจังบ้านไอ้ยังมือมันเคยได้กาปอนปองกากระกาดมกอจะเตะยังมือมันบางเคยได้ปัญญาเนี่ยเป็นไอ้มนุษย์นั่งเจงเมาส์ได้เจงเมาส์ตามอย่างปีสมได้ตามอย่างตรงเบอร์ซิงซิงนี่ก็ได้ยังมือเคยนะตาก่อนนั่งยังไม่กู้กรุบได้ออดอายุมาทุกยี่กรุบบานได้หรืออดบานจังนะบานจังเต้บัสันจีจีอยู่บาร์บักยมจูนตลอดลูกเทรนนิ่งกันยานได้ก่อนจังจังแตะตีนยกการกรุบปีเนี่ยเราตีมาได้เลยครูนั่งทำดามปีเดบงพอดคือกรุบครูนัยท้ายยืดจอมโกกามาจำนวนสำหรับครูนัยดับใบครูนัยปฏิบัติตามดับโบงไล่ยึดทักครูนัยนั่งกระทำเตยเทวีกุมรู้สำหรับครูนัยบ้าบ้าเนเป้เดี๋ยวยังไอเทวีกุมรู้สำหรับครูนัยหายกลายมาเตี้ยยังเชี่ยนตลอดการเทวีกุมรู้สำหรับกรมครูสารบอยยังไอเทวีโอนบอยยังขมวยบอยยังบองโอนบอยยังไอจังเดอร์ให้บัสเซนยังยังมีนโกนมีนใจยังได้ยังนั่งไอเตอร์ชีกุมรู้สำหรับครูชายบอยยังไอจังนั้นนะบ้าบ้าปัญญายังเทวีกุมรู้สำหรับเนตเตยคาดลำโบงไล่กระทำยังเถิดเทวีกุมรู้สำหรับครูไอบ้าบ้าจังก้นดำไล่ขยมอุดิฮอยสมัยแน่นะก็โจจัดสนามอย่างยิมระบบเนตดอกเตยได้บ้านจังยิงครูนายนั่นคือยิงปากกาได้มีสนามอย่างยิมจีประจำเถอะในเลือดตีมุกบ่อยยิงนั่งบ้านปัตย์ใต้มันนุ่มเหมือนเนตมีสนามอย่างยิมการดูตาตะกอนนั่งสันติเพียบเลยจัดสันติเพียบเลยจัดบ้านมีนได้เมตตาการณ์นานในขนมใบดงของเขานั่งกอดมีนนั่นนะไอ้กอดสงบอารมณ์แมนเดนอันนั้นมันกอดมีนสันติเพียบการบ้านจังเต้ก็ท่าจียิมชนะครูนายจียิมชนะครูนายให้รู้เนื้อจมูกนั่งโกกามาจมูกนั่งบักลุนบ้านให้บ่าโกกาเนี่ยสัญจรโดยเฉพาะยมจังยมมีนโกกาขยมส่งบรรใจมเลยดิแล้วก่อนจูนจิอุดิฮอนะอุดิฮอยมจูบเนี่ยนะก็ได้เอาแต่พลายมุกก็ได้บานสกอร์ในปีมุนในจังคือยมเติร์ดแต่ยมได้เกมมุนนะ
បាទហើយតើបានជួបក្នុងរយៈពេលប្រហែលជំហាននៅខាងមុខអញ្ចឹងណាខ្ញុំនិយាយដាក់គេមុនសួរនាំគេអញ្ចឹងហ่ะបាទមិនប្រកាសថាគាត់អ្នកណាមកពីណាចេះភាសាខ្មែរឬក៏ចេះភាសាបរទេសមួយយ៉ាងម៉េចខ្ញុំអត់ចាប់អារម្មណ៍ទេអ្វីដែលខ្ញុំចាប់អារម្មណ៍គឺខ្ញុំចាប់អារម្មណ៍ថាគាត់នឹងជាមនុស្សម្នាក់ដែលគាត់គួរតែទទួលបានការគោរពពីខ្ញុំបាទអញ្ចឹងណាអានេះគឺថាជាគុណតម្លៃមួយរបស់ខ្ញុំបាទខ្ញុំទៅកន្លែងណាក៏អញ្ចឹងដែរអញ្ចឹងជាលទ្ធផលខ្ញុំបានមកវិញគាត់នឹងគាត់គ្រប់ខ្ញុំវិញដោយសារខ្ញុំបានគ្រប់គាត់រួចហើយបាទបាទហើយមួយទៀតបើសិនជាឧទាហរណ៍ថាពេលខ្ញុំទៅបង្រៀនសិស្សខ្ញុំមានតាំងតាពីនិស្សិតមានតាំងតាពីសហគ្រិនមានតាំងតាពីអ្នកគ្រប់គ្រងមានតាំងពីនាយកអីចឹងទៅបាទខ្ញុំមិនខ្វល់ថាគាត់អ្នកណាមានអាយុប៉ុណ្ណាមានមុខតំណែងតូចឬធំប៉ុណ្ណាទេខ្ញុំចូលទៅខ្ញុំតែជម្រាបសួរគាត់មុនសួរសុខទុក្ខគាត់អីចឹងទៅការដែលខ្ញុំជម្រាបសួរគាត់នឹងបញ្ជាក់ថាខ្ញុំនឹងគោរពគាត់ដែរបាទហើយមិនមែនគ្រប់គាត់នៅទាំងមុខនឹងទេគោរពគាត់អស់ពីចិត្តអស់ពីខ្លាមែនទេនៅពេលដែលយើងគោរពអ្នកមនុស្សម្នាក់នៅចំពោះមុខយើងចេញពីចិត្តបាទសម្ដីរបស់យើងនិយាយនៅខាងមុខនឹងគាត់ថាពីរោះជាមួយគ្នាអញ្ចឹងហើយមកដល់ខាងក្រោយឆ្ងាយបន្តិចនឹងខ្ញុំនិយាយពីលោកជុនធូខ្ញុំនិយាយល្អពីលោកជុនធូដដែលឧទាហរណ៍លោកជុនធូជាបកគោម្នាក់នឹងចោះណាភាសាអីភាសាចិត្តខ្ញុំមានអារម្មណ៍ល្អជាមួយលោកជុនធូរួចសាច់ទៅហើយតម្កល់ចិត្តត្រូវនឹងជាមួយលោកជុនធូរួចទៅហើយអញ្ចឹងគិតបានល្អអញ្ចឹងហើយនិយាយបានល្អអញ្ចឹងហើយធ្វើបានល្អអញ្ចឹងទៅទៀតបាទអញ្ចឹងយើងទៅជាបកគោម្នាក់ដែលពិតប្រាកដមែនទែនបាទអញ្ចឹងណាបាទអញ្ចឹងខ្ញុំសូមជូនតែប៉ុណ្្នឹងទេហើយតាមពិតខ្ញុំមានមួយចំនួនទៀតដែលខ្ញុំសូមលាក់សិនពីព្រោះថាបើសិនជាបង្ហាញអស់ពេកក៏មិនកើតដែរប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាគុណតម្លៃនេះយើងអាចសម្លឹងមើលថាពីបុគ្គលណាក៏បានដែរហើយខ្ញុំជូនជាយោបល់ចេះតែចោះបើសិនជាយើងមើលខ្សែភាពយន្តវិញខ្សែភាពយន្តណាក៏ដោយតួឯកសំខាន់យើងឃើញមានតែ2ទេតួឯកប្រុសតួឯកស្រីមានតែ2ហ្នឹងទេបាទតែបើសិនជានៅក្នុងឆាកជីវិតរបស់យើងវិញចង់មិនចង់យើងនឹងគឺជាតួឯកណាលោកជួនធូក្នុងឆាកជីវិតរបស់លោកជួនធូចង់មិនចង់លោកជួនធូគឺជាតួឯកមានតួឯកប្រុសតួឯកស្រីដូចគ្នាតើបាទមានដូចគ្នាបាទយើងប្តីជាតួឯកប្រុសប្រពន្ធជាតួឯកស្រីត្រឹមត្រូវប៉ុន្តែអ្វីដែលខ្ញុំលើកមកបញ្ជាក់នេះគឺខ្ញុំចង់បញ្ជាក់ថានៅក្នុងឆាកជីវិតរបស់យើងនឹងគឺថាយើងកប់បីយើងកុំដើរជាតួរងបាទកុំដើរជាតួក្បត់ណាដើរជាតួឯកជាតួឯកបាទជាប្រុសដើរជាតួឯកប្រុសបើជាស្រីដើរជាតួឯកស្រីតួឯកស្រីអញ្ចឹងគុណតម្លៃមួយចំនួនទៀតអាចទៅតាមដានមើលរឿងភាគមើលរឿងភាគសិង្ហបុរីក៏បានរឿងភាគថៃក៏បានរឿងភាគឥណ្ឌាក៏បានដែរមើលថាតើតួឯកហ្នឹងគេមានគុណតម្លៃអីខ្លះដែលអ្នកដទៃទៀតគេស្រឡាញ់គេពេញចិត្តគេគោរពអីហ្នឹងបាទអញ្ចឹងសំយកគុណតម្លៃទាំងអស់ហ្នឹងមកបន្តមកយកមកអនុវត្តជាមួយនឹងខ្លួនឯងរៀងរាល់ថ្ងៃសួរម្ល៉េះថាតើអ្វីដែលខ្ញុំសកម្មភាពរបស់ខ្ញុំធ្វើរាល់ថ្ងៃហ្នឹងតើខ្ញុំជាតួឯកមែនដែរឬអត់បាទឬមួយក៏ខ្ញុំគាត់ជាតួរងម្នាក់ឬមួយក៏ខ្ញុំគាត់ជាតួម្នាក់ដែលអត់មានឈ្មោះនៅក្នុងរឿងហ្នឹងបាទអញ្ចឹងណាបាទអញ្ចឹងអាសំណួរទាំងអស់ហ្នឹងនឹងធ្វើឲ្យយើងចាប់ដើមកែប្រែខ្លួនឯងដាស់តឿនក្រានលើខ្លួនឯងកែប្រែខ្លួនឯងហើយបន្តិចម្ដងតិចម្ដងយើងនឹងទៅជាបុគ្គលម្នាក់ដែលមានឈ្មោះមានមុខមានមាត់អញ្ចឹងបាទឥឡូវខ្ញុំសូមសួរលោកសវិតត្រឡប់មកវិញព្រោះអីប្រធានបទការគោរពបាទអញ្ចឹងណាបាទអញ្ចឹងតើដើម្បីឲ្យមានភាពជាអ្នកដឹកនាំខ្លួនយើងកើនឡើងណាបាទនឹងតាមរយៈការគោរពនេះតើយើងត្រូវធ្វើយ៉ាងដូចម្តេចឲ្យលោកសវុតបញ្ជាក់ឡើងវិញមុននឹងយើងបញ្ចប់កម្មវិធីនេះអឺយោបល់របស់ខ្ញុំសាមញ្ញមែនទែនឧទាហរណ៍ថាខ្ញុំមានកូនចៅរបស់ខ្ញុំចំនួន100នាក់បាទអញ្ចឹងខ្ញុំត្រូវឲ្យប្រកាសថាទាំង100នាក់ហ្នឹងគឺខ្ញុំស្គាល់ពួកគាត់បានស៊ីជម្រៅទាំងអស់គ្នាស្គាល់ឈ្មោះរបស់ពួកគាត់ជួបគាត់អញ្ចឹងខ្ញុំអត់អាចហៅគាត់ថានេះនោះអីចេះចោះអត់ទេបាទខ្ញុំហៅគាត់បើសិនជាគាត់បងខ្ញុំហៅបងធូវិញចឹងទៅឧទាហរណ៍ហើយបើសិនជាប្អូនខ្ញុំហៅទៅប្អូនធូវិញចឹងទៅបាទបើស្មើគ្នាអាចហៅថាធូវិញទៅទេចឹងទៅបាទឈ្មោះរបស់មនុស្សម្នាក់បានន័យថាហាក់បីដូចមានន័យថាជាពាក្យដែលផ្អែមបំផុតសម្រាប់ម្ចាស់ខ្លួនគេបាទឧទាហរណ៍ដូចឈ្មោះខ្ញុំឈ្មោះសវុតអញ្ចឹងអ្នកណាក៏ដោយជួបខ្ញុំអាចហៅបងសវុតអាចហៅប្អូនសវុតហៅគ្រូសវុតអញ្ចឹងខ្ញុំពេញចិត្តមែនទេឬសួរឈ្មោះខ្ញុំអញ្ចឹងណាអាហ្នឹងមនុស្សយើងគឺអញ្ចឹងអញ្ចឹងគ្រាន់តែបន្តិចហ្នឹងក៏បច្ចៈថាយើងនឹងគោរពឲ្យតម្លៃទៅដល់បុគ្គលិករបស់យើងដែរបាទលើសពីនេះទៅទៀតស្វែងយល់បុគ្គលិកទាំងអស់នៅក្នុងខ្លួនដែលធ្វើការជាមួយនឹងខ្លួនហ្នឹងគាត់ត្រូវការអីគាត់ចង់បានអីហើយយើងក្នុងនាមជាមេនឹងយើងអាចជួយបានប៉ុណ្ណាខ្លះបាទត្រូវតែប្រកាន់គោលគំនិតមានថាយើងចង់ជួយឲ្យកូនចៅរបស់យើងបុគ្គលិករបស់យើងនឹងកាន់តែរីកចម្រើនជាងមុនពីមួយថ្ងៃទៅមួយថ្ងៃកាន់តែរីកចម្រើនជាងមុនកាន់តែប្រសើរជាងមុនបើមិនយើងអាចធ្វើអញ្ចឹងបានយើងនឹងទាញបានការគ្រប់ការច្រើនទៀតពីសំណាក់បុគ្គលិករបស់យើងពីកូនចៅរបស់យើងបាទបានការគ្រប់នឹងមកកាន់តែច្រើនអញ្ចឹងហើយយើងចង់សម្រាប់ការងារធំប៉ុណ្ណាក៏យើងអាចធ្វើបានដែរបាទហើយដឹកអ្នកដឹកនាំដែលបកកាយមែនទែនគឺតាមរយៈការគ្រប់នេះគាត់នឹងទាញបានអ្នកបកកាយបកកាយមកធ្វើការជាមួយនឹងខ្លួនបាទបាទនៅចំណុចមួយលោកសុវត្ថិធម្មតានៅក្នុងអង្គភាពមួយអញ្ចឹងណាតែងតែមានបុគ្គលិកច្រើនបាទហើយសូម្បីនៅក្នុងក្រុមគូសាក៏អញ្ចឹងដែរបាទឪពុកម្ដាយនេះគេថាស្រឡាញ់កូនមិនស្មើគ្នាអញ្ចឹងក៏មានដែរ
con chung cá tha sờ lạnh ngô chiên lạnh đi chiên là chân đồng bây ai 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 quạt nâng cầm ai miền ca cho bà can bị thân nặng cao một chân á nè quạt cua là trời trời tật phơi mất bạn bà sân chỉ tam giờ bà bọc nhưng bà sân chỉ nâng nông cua xa mùi lục chuyển thu lợi bị hàng đam thanh nâng nông cua xa cái dương miền bình đây cua xa bạn chân ở bình đây cua xa thọ mà đã kì nâng nông cua xa nó quạt bà can bình đây nâng láng đầm bay ai cua xa rồi bà quạt sầm chỉ cua xa đang ăn nước sầm lại nhà cô đa gần nào cô nâng cứ dương để chặt thì chọn được ngon nè chân á chân bà sân chỉ miền bị viện miền chùm lúa xin xin nâng nâng cái thà bụng mà đai đôi môi còn mấy cua xa nó quạt bay vô bên đây đứng vô mà để chơi kia, để chơi kia đo sai hay đo sai dạng mạch đầm bay đo sai dạng mạch lấy ở bà con thả nơi không côn đài cọt chẳng nán kia từ bên chẳng mau bên bành hai bên mau nước ở cọt sọc chặt tầng ngọc kia, bà chưa vô bao bao nhiêu cứ tầng ngọc kia được tua khâu, của cái nào bên bành hai cứ được tua khâu từng pin nhẹ nằng, và to bị tua khâu hai ai bao quát được tua trai được kia, bà tua trai được kia, chẳng bên tua trai muốn khâu muốn đấy nè, trai muốn hay khâu thang phải ở đây được tua khâu sần, được tua khâu bùi dưỡng sờ sờ bài chân để bùi dưỡng tua khâu phi na cái đó, dưỡng được tua khâu tầng ngọc kia sần, và to mới dưỡng được tua trai, bây dưỡng được tua tới dưỡng sờ bài chân đây. Bạn chẳng dừng luôn nơi bữa to như mình khi tiếp bạn cả là bà xa bên trên nơi không đua xa dừng thôi chẳng nơi không cầm phốn kì miên bọn chìa bình không bọc không cái này đó xa dừng đó xa được kì chẳng được kì hai nẹ đó xa đách khá tơ tạp bạc can cái hạt hạ cô dùm hô rừng băng mũi hai nơi play gần đà ọt yên chú ý yên sạm mẹ ọt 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 yên chẳng bán đi bùa cái này dừng yên chú ý nẹ sạm nó kì ọt chết mùi dừng nẹ chú ý nó kì bán chết mùi dừng chẳng khai khao dừng đó xa bánh hãi gọt chạy nè dừng tới chìa mà đúng nẹ đã ọt miên ọt tiếp bùa บ้านเราใส่ไปเนี่ยเลยโลกสมบูรณ์ในขนมครัวซาสกมาเยิ้งโดยจำใส่เพคละก่อนบานจองโดยจีบบอลมีเชียบเตยขนมเงี้ยเตยไอ้สองใบครัวซาโลกสมบูรณ์นั่นก็โดยพายยมตอนเมียนบอลวินในครัวซาใจเสกได้ยังไม่ได้มาตื่นก็ยังไม่อันนั้นกลัวได้ประกาศกรุบครัวซาประกาศอันนั้นก็ยังไม่โลกสมบูรณ์อ๋อคนโดยจุนถูกแมนเทนเตอร์ในขนมครัวซาขยมยมเมียนวินใน ในตัวไอ้อดมินเซจารันไปเรื่องยมเซจตัวให้ยมบัดเลือทวีมุกประตูเกณฑ์จำมาดองบ้าไว้เด็กยมหามได้คาดคือหามยิ่งเปลี่ยนทางเพื่อเหมือนกันบ้าหามทางสปราเปลี่ยนทางเพื่อเหมือนกันบ้าให้หามประตูให้หามรูประตอมให้หามโยเรื่องเหมือนลอยยมเหมือนใหญ่จังบ้าอันนั้นห้ามประมาณมาหนึ่งบ้านั่งวินในได้หามบ้าหามบ้า จังยิ่งหาเรื่องอันนี้หามันเอาปลาอยู่มวยหนึ่งเขมรเขมรเนี่ยนะปูดามบะเซย์ยังหามเฉินไปที่ปูกอดนั่งเต้าชีอับปัญญาก็เฮียนเลยบ่ายิ่งจ้องไอ้ปูกอดเฮียนเนี่ยก็ซาละบองเทือยังเต้าปูตอมก็ยังช่วยกอดถ้ายืนรุ่นกอดประธานเดียดไอ้กอดสบายอยู่คนนั้นการที่จำรานบ่าปูดาลุกปูถักยิ่งสองไอ้ยิ่งเป็นโกนปีเนี่ยยิ่งเป็นปรามชนะหนึ่งบนเปิดชนะยิ่งจังยิ่งเป็นบองโอนยิ่งเป็นปีนากรายการก่อนมันเลยจะมวยยังกอดปลาเปียมันอาเตอันนั้นมันก
ពាក្យហ្នឹងឯងរំលឹកគាត់អីចឹងទៅតែបើសមាជិកគ្រួសាររាល់ថ្ងៃហ្នឹងគាត់ដឹងហើយដឹងថាពាក្យហ្នឹងគឺប្រើបានទេបាទបាទពួកយើងចង់ឲ្យពួកគាត់ហ្នឹងមានគំនិតទូលំទូលាយហើយគាត់ហ៊ានគាត់ក្លាហានបាទអរគុណលោកសុវត្ថិហើយលោកសុវត្ថិគួរតែប្រឹក្សាយោបល់យ៉ាងម៉េចចុងក្រោយដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលឲ្យមានភាពជាអ្នកដឹកនាំនៅក្នុងប្រទេសព្រោះអីកាលណាគាត់មានភាពជាអ្នកនាំក្នុងផ្ទះទៅធ្វើឲ្យអភិវឌ្ឍគ្រួសារនឹងបានលឿនដែរអឺជាយោបល់របស់ខ្ញុំសាមញ្ញណាលោកជុនធូនៅក្នុងក្រុមនៅក្នុងគ្រួសារនឹងមួយគួរតែគិតល្អគិតវិជ្ជមានឲ្យបានច្រើនកុំគិតតែវិជ្ជមានណាគិតវិជ្ជមានឲ្យបានច្រើនហើយគិតពីអ្វីដែលយើងអាចធ្វើបានកុំគិតថាខ្ញុំអត់តន់មានខ្ញុំធ្វើមិនខាតមនុស្សជាច្រើនគាត់គិតថាធ្វើអាជីវកម្មមួយគឺទាមទារឲ្យមានលុយសិនបានធ្វើកើតបាទអានឹងគឺជាការផន់ច្រឡំមែនទែនទៅបាទតាមពិតមានធនាគារជាម្ចាស់លុយមានធនាគារមានស្ថាប័នមីក្រូហិរញ្ញវត្ថុដែលជាម្ចាស់លុយគេអាចឲ្យលុយមកយើងចាយសំខាន់គេជឿលើគំនិតរបស់យើងដែរអត់អញ្ចឹងខ្ញុំចង់ជួនជាគំនិតត្រឡប់ទៅវិញថាសំខាន់ណាស់គំនិតហ្នឹងបាទការកែប្រែការផ្លាស់ប្ដូរទាំងអស់គឺចាប់តាំងពីគំនិតរបស់យើងហ្នឹងហើយបើយើងគិតថាធ្វើមិនកើតវាទៅជាមិនកើតហើយបើយើងគិតថាធ្វើកើតថ្ងៃនេះធ្វើមិនតាន់កើតស្អែកយើងគិតម្សៅទៀតយើងអាចធ្វើកើតបាទអញ្ចឹងណាអញ្ចឹងខ្ញុំគួរនឹងជួនជាយោបល់ថាឲ្យគាត់ចាប់តាមគិតវិជ្ជមានបាទបាទហើយមួយទៀតផងដែរដោយសារតែខ្ញុំបានជូនថ្ងៃនេះខ្ញុំបានជូនលេខទូរស័ព្ទនិងអាសយដ្ឋាន email address នៅលើកញ្ចក់ទូរទស្សន៍បើសិនជាលោកស្រីនាងកញ្ញាចាប់អារម្មណ៍ហើយចង់ស្វែងយល់បន្ថែមទៀតពាក់ព័ន្ធជាមួយនឹងការដឹកនាំការគ្រប់គ្រងនៅក្នុងស្ថាប័នក្រុមហ៊ុនរបស់គាត់ឯហ្នឹងគាត់ចង់បានការពន្យល់បន្ថែមទៀត feel free to call me ណាចង់និយាយថាបានសូមអញ្ជើញ call មកកាន់ខ្ញុំបាទខ្ញុំនឹងព្យាយាមបកស្រាយទៅតាមសមត្ថភាពខ្ញុំអាចធ្វើបានបាទអរគុណលោកសុវត្ថិដែលបានចូលរួមចែករំលែកចំណេះដឹងមួយក្នុងចំណោមចំណេះដឹងទាំងឡាយនៅក្នុងមុខវិជ្ជាភាពជាអ្នកដឹកនាំហើយ
ប្រធានបទការគោរពហើយដើម្បីតេទៀងបានការគោរពនោះគឺលោកសុវត្ថិបានបកស្រាយចប់សពគ្រប់អស់ហើយបើសិនជាបងប្អូនមិនបានតាមដានទស្សនានៅកំឡុងពេលម៉ោង 3:30 នាទីទៅម៉ោង4នេះបងប្អូនអាចតាមដានម្ដងទៀតបាទនៅវេលាម៉ោង 8:30 នាទីយប់នេះបាទកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញសម្រាប់ពេលនេះខ្ញុំបាទជួនធូជាមួយលោកសយសុវត្ថិសូមជម្រាបលាតែត្រឹមនេះ